អូខេថ្ងៃនេះគឺខ្ញុំបានមកដល់អង្គរវត្តហើយហើយយើងមកធ្វើការផ្តិតរូបភាពឬជាវីដេអូជាមួយនឹង Galaxy S24 Ultra អញ្ចឹងទៅទស្សនាជាមួយខ្ញុំបងប្អូនសួស្តីអ្នកនរគ្នាហើយខ្ញុំបានមកដល់ទឹកដីអង្គរវត្តហើយនេះគឺខ្ញុំថតជាមួយនឹង Galaxy S24 Ultra ប្រើមុខងារดูรีคอร์ดចឹងអ្នកនរគ្នាអាចទស្សនាជាមួយនឹងគុណភាពសាច់វីដេអូអ្នកនរគ្នា